សុខសប្បាយមានតែឈើបងក្រុមក្រុមនេះក៏លេបជាងគេមែនណាអូឆ្ងាយណាស់ប្រគុនខ្លាំងមែនតើញ៉ាំមកក៏ហាប់កូនទី2ហ្នឹងចេះស្វែងខ្ញុំអើយបានអីហើយសំខាន់មកវាកោះចេះតើបងអើយញោមខ្ញុំយើងណាថ្ងៃនេះដូចសំឡាញ់ដល់នេះតែមនុស្សគួរអរច្រើននេះហើយបានបុណ្យនឹងអស់គ្នាហេប៊ីកណ្ដាហេប៊ីកណ្ដាខ្ញុំមកពីឆ្ងាយនេះបានបុណ្យច្រើនជាងគេត្រូវថ្ងៃកណ្ដាទេផងញោមវិញអេភីកាន់ដាដែរផងអេភីកាន់ដាដែរផងអេភីកាន់ដាអីនេះគួរកណ្ដាលតោមកវត្តមកឯងគួរសមាធិតែនិយាយតាមបានមកអូអញ្ចឹងផងគួរនិយាយគ្រាប់ទៅអត់ឯងនិយាយចាំមកឯងទៅទៀតណាតាមឲ្យច្រឡំអូអេមិនគួរផងអូអរគុណចាំញោមមួយសុខសบายអេភីកាន់ដាដែរផងណាមិនបានមកអត់មានអីអស់ហើយបង